ំរាំព្រះរាល់ថ្ងៃតទៅចម្រួសំរាំព្រះអង្ការបាស្រីព្រះវិញ្ញាណបរិសុទ្ធខ្ញុំស្ដាប់បង្គាប់ខ្ញុំរួមសំរាំព្រះទុំទីទីគប់ខ្ញុំរួមសំរាំព្រះនោះដល់អវសានខ្ញុំអានព្រះគម្ពីរនឹងអាទិដ្ឋានព្រះវិញ្ញាណបរិសុទ្ធជាតែនៅផ្លូវខ្ញុំរួមសំរាំព្រះរាល់ថ្ងៃត្រង់